បាទសួស្តីទៅកាន់បងប្អូនទាំងអស់គ្នាដែលបានចូលមើលវីដេអូនៅក្នុង Channel YouTube របស់ខ្ញុំថ្ងៃនេះដែរគឺខ្ញុំចង់ធ្វើការបង្ហាញពីរបៀបចែកមើលនៅក្នុងរូបភាពនៅលើ laptop យើងនៅលើ Google យើងឧទាហរណ៍យើងចង់ធ្វើការលក់ម៉ាស៊ីនដូចជាលក់កុំព្យូទ័ររបស់យើងទៅក្រៅអញ្ចឹងយើងឈប់ប្រើអញ្ចឹងលើ Google ហ្នឹងយើងអាចទៅលើ Gmail មិន Gmail អញ្ចឹងយើងខ្លាចពាក់ព័ន្ធជាមួយ Gmail រូបភាពវាចូលតាមរយៈ Gmail ដែលយើងអាចនៅលើ Google មួយហ្នឹងអញ្ចឹងយើងអាចធ្វើការចុចមក trade ត្រង់ចំណុចមកគេដាក់នេះពាក្យថា Google App យើងធ្វើការចុចលើវាហើយបន្តមកទីគឺយើងធ្វើការអូសមកខាងក្រោមយើងឃើញពាក្យកម្មវិធីរូបភាពទេអញ្ចឹងយើងអាចធ្វើការចុចលើនឹងមកបាទអញ្ចឹងនេះជាគឺemail ដែលនេះខ្ញុំអត់បានជាប់មានរូបភាពទេនៅនេះដោយសារពីមុនមកខ្ញុំធ្វើការ delete អស់ហើយអញ្ចឹង Gmail មួយនេះខ្ញុំលុបចូលនៅ Google នៅលើ laptop របស់ខ្ញុំអញ្ចឹងរូបភាពនៅលើទូរស័ព្ទហ្នឹងវាអាចនឹងចូលនៅលើតាមរយៈ Gmail នឹងបានអញ្ចឹងយើងអាចឆែកមើលទាំងអស់មកថាតើនៅលើ laptop យើងមានរូបភាពអត់អញ្ចឹងរបស់ខ្ញុំគឺខ្ញុំធ្វើការ delete អស់ហើយអញ្ចឹងឧទាហរណ៍ដូចអ្នកទាំងអស់គ្នាគាត់ចង់ធ្វើការលក់កុំព្យូទ័រទៅឲ្យអ្នកផ្សេងវិញអញ្ចឹងយើងអាចធ្វើការឆែកទៅលើនៅក្នុង Google នឹងបានចង់ដឹងថាយើងមានរូបភាពចូលទៅតាមរយៈ Gmail នឹងបានមានអត់បើនៅធ្វើការមានគឺយើងធ្វើការ delete ចោលទាំងអស់បាទអញ្ចឹងឡើយនេះឡើយ storage នេះគឺអស់ហើយមានតែ 17.8 ទេបាទអញ្ចឹងខ្ញុំបង្ហាញប៉ុណ្្នឹងទេបាទ